ទេពេលដែលខ្ញុំអាយុ10ឆ្នាំបងអូនស្រីខ្ញុំអាយុពាក់កណ្ដាលខ្ញុំអាយុបានអាយុ5ឆ្នាំអឺតាឥឡូវខ្ញុំអាយុ30ឆ្នាំបងអូនមានបានអាយុ5 10ឆ្នាំមើលថៃអាយុ30ឆ្នាំមិនរៀន10អាអាយុ5ដល់មិនកាន់ជំនួយហើយបាទអរគុណខ្ញុំមកយកពីកាអូខេពេលដែលខ្ញុំអាយុ10ឆ្នាំអូខេខ្ញុំអាយុពាក់កណ្ដាលខ្ញុំអញ្ចឹងម៉ាយូរ5ឆ្នាំអូខេថៅប៉ុន្តែឥឡូវខ្ញុំអាយុ30តូនខ្ញុំអាយុម៉ាអូឥឡូវអាយុ30អូនលោកឯងអាយុ5ដល់ហើយឡើងមកនេះគឺយើងចុះនេះចុះនេះអូនមកគេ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 មិនខ្ញុំដល់មិនអាយុ10ឆ្នាំអឺអត់ដឹងជំនឿខ្ញុំពេលខ្ញុំអាយុ10ឆ្នាំអូនស្រីខ្ញុំអាយុពាក់កណ្ដាលខ្ញុំអាយុបានអូខេ5ឆ្នាំឥឡូវខ្ញុំអាយុ30អូនខ្ញុំអាយុបាន5ជួយបងចា